អូបាទសាសាំងសាសាំងទេផ្លាសេបន្តិចបាទស៊ីហុងកាត់ជើងក្រោមបាទជង្គង់ស្ដាំមួយទៀតអេបាទសាសាំងស៊ូណាអូយបាទ Gainsbourg Idol Concert គុំខ្មែរគូទី4ដែលជាគូអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1 Round 1 អាទឹកទី1បង្គោលក្រហមហ៊ុនស៊ីហុងបាទជ្រកអីសីចូលមកដល់មករបស់កីឡាករអ៊ីរ៉ង់ណាអើយបាទទុនស៊ីហុងបាទខ្ញុំទើបតែនិយាយមុននេះហើយថាជើងរបស់គាត់ទៅលងមែនតើបាទទាំងឆ្វេងទាំងស្ដាំបាទកាប់ចតុលធុនស៊ីហុងមួយអត់បញ្ហាចតុលរបស់ស៊ីហុងបងណាបាទអូយ៉ាកីឡាករអ៊ីរ៉ង់ទាត់ល្វែងលើមួយអត់បញ្ហាសម្រាប់ស៊ីហុងបាទទាត់ឆ្វេងមួយ បាទពីហុងបតសក់របស់គាត់ស្អាតមែនទែនបាទគាត់ឆ្វេងមួយទៀតច្រកអីសៃមួយចាក់ជើងបានអីយ៉ាបាទតិចអត់បញ្ហាអែបាទកីឡាករអ៊ីរ៉ង់ចង់ធ្វើឲ្យស៊ីហុងក្តៅម៉ាស៊ីននៅទឹកទី1នេះណាបាទទាត់ស្នាមមួយបាទទាត់ឆ្វេងមួយបាទស៊ីហុងបោះជង្គង់មួយបាទបកកៃមួយទៀតអូយបាទល្អមែនទែនបាទបោះជង្គង់ស្នាមមួយទៀតអេទាត់មួយទៀត ណែបាទស៊ីហុងដូចមើលឃើញហើយបាទស៊ីហុងដូចមើលឃើញបដាបដាហើយបាទធាក់មួយអស់ចំហអរលោកជុំសំណាងថាអត់បន្តការប្រកួតទៀតកាប់តឡាចមួយបាទកាប់ជើងក្រោមច្រកអីសីមួយអាយ៉ាបាទកាប់ជើងក្រោមនេះអាយ៉ាចង់ប្រយោជន៍ចង់ប្រយោជន៍ច្រកអីសីមួយទៀតអូយបាទឆ្ងាញ់ដូចកែនស្មើអូមួយបោកាប់ជើងក្រោមមួយបាទបាទជើងក្រោមស៊ីហុងបាញ់តដៃគ្នាណែតកែងហើយតកែងហើយ បាត់ឆ្វេងមួយពីស៊ីហុងកែងមួយទៅពីស៊ីហុងអេយ៉ាបាត់កាក់ជើងក្រោមមួយកលាខអ៊ីរ៉ង់សងវិញស៊ីហុងដើរចូលទៅហើយបាត់ទាត់ជើងក្រោមមួយទៀតទាត់ជើងក្រោមមួយទៀតអេយ៉ាបាត់កាប់គល់នឹងជួយដល់មេឃបាទសង្ស័យថាបាក់មេឃឆាប់ឆាប់នេះហើយបាត់កាប់គល់ធ្ងន់ធ្ងន់បែបនេះអូយបាត់បាត់ពោះទឹកមួយណែហុងដូចមើលឃើញណាស៊ីហុងដូចមើលឃើញចំណុចខ្សោយរបស់គូប្រកួតហ្នឹងណាបាទកាប់ជើងបានម៉ាត់ពោះទឹកមួយទៀត អូយបាទកសាកលាករអ៊ីរ៉ង់ស៊ូមែនទេបាទស៊ីហុងដើរចូលកែងមួយទៀតអូយបាទឆ្កងមួយទៀតចូលស៊ីហុងដើរបាត់ពោះទឹកមួយទៀតតែញហើយស៊ីហុងតែញហើយបាត់ឆ្កងស្ដាំមួយទៀតអូយបាទសាសាំងតាសេសាំងទៀតបាទស៊ីហុងកាត់ជើងក្រោមបាត់ឆ្កងស្ដាំមួយទៀតអេបាទសាសាំងស៊ូណាអូយបាទ យូរប៉ុណ្ណឹង បាទលោកជួនសម្រាងបញ្ឈប់បាត់ហើយបាទ ជ័យជំនះរបស់ថនស៊ី